ជម្រាបសួរពុកម៉ែបងប្អូនមកកាន់វីដេអូ vlog សាជាថ្មីទៀតឆ្នាំ2024នេះពុកម៉ែបងប្អូនសុខសប្បាយជាដែរឬទេខ្ញុំថាក្នុងឆ្នាំ2024នេះពុកម៉ែបងប្អូននឹងមានកម្រោងអ្វីមួយថ្មីឬក៏ពុកម៉ែបងប្អូនមាន plan មួយសម្រាប់ការបង្កើតអាជីវកម្មឬក៏ពុកម៉ែបងប្អូនមានកម្រោងថ្មីសម្រាប់ការដាក់ពាក្យធ្វើការនៅកន្លែងណាមួយដូច្នេះខ្ញុំជូនពរឲ្យពុកម៉ែបងប្អូនសង្ឃឹមថាបានសម្រេចនូវក្តីបំណងទាំងអស់គ្នាគុំមកកាន់វីដេអូម្ដងទៀតបងប្អូននេះគឺជាប្រភេទយន្តហោះ Shutter ដែលកំពុងតែហោះថាប្រភេទ Shutter គឺជាប្រភេទយន្តហោះដែលហោះមកឈប់អាច3ថ្ងៃ4ថ្ងៃជាពិសេសអ្នកដែលជិះនឹងគឺសិតតែអ្នកមានណាពុកម៉ែបងប្អូនមហាសទ្ធិឬក៏អ្នកមាននៅស្រុកគេភាគច្រើនគឺធ្វើដំណើរតាម Shutter គឺគាត់មកយន្តហោះទាំងមូលតែម្ដងប្រភេទយន្តហោះ Shutter នេះគឺចំណាយខ្ទង់10000ដុល្លារមែនទែនបងប្អូនសម្រាប់ការមកធ្វើដំណើរនៅក្នុងប្រទេសណាមួយចូលឡប់រូបភាពនៅក្នុងវីដេអូនេះណាអញ្ចឹងប្រភេទ Airbus 320នេះគឺជាក្រុមហ៊ុនអាកាសចរជាតិ Cambodia Angkor Air ជាប្រភេទ Airbus 320ចំណែកយន្តហោះតូចៗដែលបងប្អូនឃើញនោះគឺជាប្រភេទ Shutter បងប្អូនលីងពួកម៉ែបងប្អូនអាចទស្សនានៅវីដេអូយន្តហោះបាននៅក្នុងអាកាសយានដ្ឋានសិវិរិយ៍អង្គរអន្តរជាតិពួកម៉ែបងប្អូនសូមជួយ Subscribe ហើយនឹង Like វីដេអូឬក៏ Comment សូមអរគុណច្រើនពួកម៉ែបងប្អូនហើយខ្ញុំនឹងព្យាយាមថតនៅយន្តហោះឲ្យបានច្រើនទៀតជូនពួកម៉ែបងប្អូនបានទស្សនាបងកុំយកច្រឡំថានេះគឺជាយន្តហោះ Lancaster City Football Club ដឹកអ្នកដំណើរអត់មែនទេអញ្ចឹងនេះជាយន្តហោះ FD Asia ប៉ុន្តែនេះគឺគេដាក់ឈ្មោះថា Thai Asia